ហើយបានជាសុខភាពខ្លួនឯងមិនព្រមព្យាបាលវាចំឫសគល់ព្យាបាលវាចំទឹះដៅមិនព្រមយកចិត្តទុកដាក់លើសុខភាពរបស់ខ្លួនបែរជារំភើយរំផាក់ទៅវិញគិតថាវាអីមែនគិតថាវាលេងសើចបានមែនលេងសើចបានទេសរសៃឈាមនឹងស្ទះឡៅហើយបាក់ឡៅហើយខ្វាក់ភ្នែកឡៅហើយកាំងបេះដូងឡៅហើយអាចសរសៃឈាមគូក្បាលឡៅហើយខូចតម្រងនោះឡៅហើយអត់យូរទេខ្ញុំធានាថាអត់យូរកុំលេងសើចសោះជាមួយនឹងអាបញ្ហាស្គរក្នុងសរសៃឈាមហើយនឹងខ្លាំងក្នុងសរសៃឈាមនេះអត់បានទេបានទេមិនមែនរំភើយរំផាត់បានទេ